រុស្ស៊ីសងសឹកវិញហាម meida ទឹកនំអាមេរិកនិងកាណាដាមិនឲ្យចូលប្រទេសរបស់ខ្លួនរុស្ស៊ីប្រទេសរុស្ស៊ីបាននិយាយកាលពីថ្ងៃអង្គារទី15ខែមិនិនាម្សិលមិញនេះថាខ្លួនបានដាក់ប្រធានាធិបតីអាមេរិកជូបៃដិននាយករដ្ឋមន្ត្រីកាណាដាចស្ទីនត្រូឌូនិងមន្ត្រីជាន់ខ្ពស់អាមេរិកជាច្រើនអ្នកទៀត ចោលក្នុងបញ្ជីខ្មៅដោយហាមពួកគេចូលក្នុងប្រទេសរុស្ស៊ីក្រៅពីលោក Joe Biden មន្ត្រីជាន់ខ្ពស់អាមេរិកដែលស្ថិតនៅក្នុងបញ្ជីខ្មៅរបស់រុស្ស៊ីរួមមានលោកមន្ត្រីការភ ie ជាតិ Lloyd Austin ប្រធានភ្នាក់ងារស៊ើបអង្កេតបក្សឈឹម CIA លោក William Burns ទីប្រឹក្សាសន្តិសុខជាតិលោក Jack Sullivan និងអតីតរដ្ឋមន្ត្រីការបរទេសអាមេរិកលោកស្រី Hillary Clinton ការហាមឃាត់នេះគឺជាការឆ្លើយតប ទៅនឹងការដាក់ទណ្ឌកម្មពីសំណាក់អាមេរិកលើមន្ត្រីរុស្ស៊ីជាច្រើនក្រសួងការបរទេសរុស្ស៊ីក្រោយមកក៏បានបន្ទោសនយោបាយរបស់មន្ត្រីកាណាដា Justin Trudeau ក្នុងបញ្ជីទណ្ឌកម្មសូមរំលឹកថាចាប់តាំងពីមានការឈលៀនពីមករុស្ស៊ីមេដឹកនាំរបស់ខ្លួននិងមហាស្ថិររុស្ស៊ីជាច្រើនទទួលរងទណ្ឌកម្មជុំទឹសដោយទ្រពសម្បត្តិរាប់ពាន់ដុល្លាររបស់ពួកគេត្រូវបានបង្កកដោយสหรัฐអាមេរិក ប្រទេសលោកខាងលិចនិងប្រទេសមួយចំនួននៅជាមួយអាស៊ីបើតាមអង្គការសហប្រជាជាតិប្រជាជន3លាននាក់បានភៀសខ្លួនចេញពីអ៊ុយក្រែនចាប់តាំងពីមានសង្គ្រាមមកយោងតាមប្រទេសអ៊ុយក្រែនអភិបាលក្រុង Kiev ថាសកម្មភាពរុស្ស៊ីធ្វើឲ្យពលរដ្ឋអ៊ុយក្រែនកាន់តែខ្លោហានជាងមុនលោកវីកតាលីគ្លីតស្កូអភិបាលក្រុង Kiev និងជាអតីតម្ចាស់ខ្សែក្រវ៉ាត់ប្រដាល់ទំងន់ធ្ងន់ពិភពលោកបាននិយាយថា ពលរដ្ឋអ៊ុយក្រែនមានការតាំងចិត្តកាន់តែខ្ពស់ដើម្បីការការពារប្រទេសកំណើតពួកគេបន្ទាប់ពីការវាយប្រហាររបស់រុស្ស៊ីមកលើក្រុងធំបំផុតរបស់អ៊ុយក្រែនមួយនេះនេះបើយោងតាមប្រភព Sky Sport បានចេញផ្សាយកាលពីថ្ងៃទី15ខែមិនិលឆ្នាំ2022លោកវិតាលីនឹងបងប្រុសបានចំណាយពេលកាលពីថ្ងៃទី14ខែមិនិលកន្លងទៅដើរកាត់ផ្លូវរោងការបំភ្លេចបំផ្លាញដោយសង្គ្រាមក្នុងទីក្រុងគៀវដោយរងការវាយប្រហារដោយគ្រាប់មីស៊ីលរបស់រុស្ស៊ី លោកវីតាលីបានប៉ាន់ប្រមាណថាប្រជាជនចិត្ត2លានអ្នកបានចាក់ចេញហើយក្នុងនោះរាប់សែនអ្នកបានភៀសខ្លួនទៅភៀសខាងលិចខណៈក៏មានការប្រយុទ្ធកាន់តើខ្លាំងនៅចិត្តជាក្រុងដែលបណ្ដាលឲ្យមនុស្សរាប់លានអ្នកផ្សេងទៀតត្រូវបង្ខំចិត្តចាក់ចេញពីផ្ទះដោយសារការទម្លាក់គ្រាប់បែកដល់សហវីសំណាក់ទាហានរុស្ស៊ីនៅទូតទាំងប្រទេសអ៊ុយក្រែនជនស៊ីវិលរាប់ពាន់អ្នកបានចូលរួមជាមួយនឹងអង្គភាពការពារក្នុងស្រុកដើម្បីគាំទ្រដល់កងទ័ពជាប្រចាំ ខ្លាញ់ពីទីក្រុងគៀវដែលកំពុងរងការបំផ្លិចបំផ្លាញលោកវីតាលីបាននិយាយថាយើងឃើញផលិតផលនៃការទម្លាក់គ្របែកហើយជនស៊ីវិលជាច្រើនបានស្លាប់អ្នករស់គ្នាបញ្ហាការខឹងសម្បារយ៉ាងខ្លាំងបុរសវ័យ50ឆ្នាំរូបនេះបានបន្ថែមទៀតថាខ្ញុំបាននិយាយជាមួយនឹងព្រឹទ្ធិជនពួកគេមិនចង់ចាក់ចែងទេសកម្មភាពរបស់រុស្ស៊ីបាននាំមកនូវធមពលកាន់តែច្រើនដល់អ្នកគ្រប់គ្នា ពួកគេពុះកញ្ជ្រោលការតើខ្លាំងហើយគ្រប់គ្នាយល់ថាពួកគេមិនចង់ចាក់ចេញយើងចង់ការពារទីក្រុងរបស់យើងយើងចង់ការពារផ្ទះរបស់យើងជាចុងក្រោយបងប្អូនត្រកូលឃ្លីតស្កូក៏បានថ្លែងអគុណដល់ប្រទេសនានាដែលបានបញ្ជូនការផ្កត់ផ្គងមកកាន់អ៊ុយក្រែនហើយទីក្រុងគៀវមានស្បៀងនំរបស់សំខាន់សំខាន់គ្រប់គ្រាន់ដើម្បីប្រាស្រ័យរយៈពេល2សប្ដាហ៍ទៀត ប្រទេសអ៊ុយក្រែននិងសម្ព័ន្ធណាមិតបានចោទប្រកាន់រដ្ឋាភិបាលទីក្រុងមូស្គូចំពោះការលុកលុយដែលបានបង្កឲ្យមានមហន្តរាយមនុស្សធម៌ក្នុងនោះជនស៊ីវិលរាប់ពាន់នាក់ត្រូវបានសម្លាប់និងរាប់លាននាក់ទៀតត្រូវបានផ្លាស់ទីលំនៅដកស្រង់អត្ថបទចេញពី Sky Sport និង New York Post